ខ្ញុំនេះឈ្មោះលេងកុកអានបាទលេងកុកអាននេះគឺធ្វើការនៅក្នុងសាលាបរិញ្ញចប់មកពីបាទគេហៅថា SOO នៅក្នុងរយៈពេល22ឆ្នាំបាទនៅ22ឆ្នាំចាប់ដើមធ្វើការតាំងពីឆ្នាំ1990មកក្នុងនាមជាអ្នកចោះរៀបចំអភិរក្សនិងសត្រាសក្តិសុខខ្មែរទាំងអស់រយៈពេលធ្វើការជាមួយសាលាប្រាំចុងបូពានេះបានន័យថាយើងចុះទៅតាមវត្តអារាមទាំងអស់រៀបចំសត្រាដែលវាដាច់ខ្សែរដ្ឋអរាជទាំងអស់រៀបចំឲ្យមកធ្វើជាគេហៅថាមានជាខ្សែវិញមានជាកំពីឡើងវិញដែលវាដាច់ខ្សែនេះហើយយើងខាងសាលាប្រាំចុងបូពានេះគេបានប្រគេនទូមានតាំងពីគ្នាមានតាំងពីខ្សែមានតាំងពីស្រោមានតាំងពីទាំងអស់ដែលធ្វើដូចពីដើមតែគេរយៈចំណៃប្រណាំងគេធ្លាប់អរិយដែរដូចជាឆ្នាំ1925គេបង្កើតបរិញ្ញាល័យនេះគឺអ្នកស្រីស៊ូសែនកាប៊ូឡេសគឺគាត់ធ្វើការអភិរក្សសត្រាដែលនៅក្នុងបរិញ្ញាល័យបានន័យថាប្រមូលសត្រាទាំងអស់មានប្រមូលសត្រាទេបានន័យថាវត្តណាដែលមានសត្រាស្ទួនរឿងគ្នាស្ទួនរឿងគ្នានេះបានន័យថាដូចជាអភិធម7គម្ពីរមាន3គម្ពីរអញ្ចឹងលោកសុំមួយគម្ពីរយកមកដាក់នៅក្នុងបណ្ណាល័យបរិញ្ញាល័យដើម្បីឲ្យមានសត្រាអញ្ចឹងនៅគ្រប់វត្តអារាមនៅចំនួននោះគឺបានន័យថាវត្តណាដែលមានគម្ពីរដូចគ្នាច្រើនគឺយកមកប្រគេនបរិញ្ញាល័យហើយដើម្បីឲ្យមានបណ្ណាល័យនេះមានសត្រាសក្តិហើយបរិញ្ញាល័យនេះគេចាប់រំធ្វើការឡើងវិញទៀតក្រោយឆ្នាំ1930គឺបង្កើតពុទ្ធសាសនាបង្កើតពុទ្ធសាសនានេះគឺបង្កើតបានន័យថាពុទ្ធសាសនាបង្កើតហើយវិរិយមណាល័យបង្កើតមុនគឺមានសត្រាច្រើនអញ្ចឹងពុទ្ធសាសនានេះគេមើលសត្រាណាគឺចាចម្លងឡើងវិញការចម្លងនោះចាចម្លងឡើងវិញគឺចាសត្រានេះគឺចម្លងពីវិរិយមណាល័យមកចូលមានត្រាអញ្ចឹងមកពីដើមមានត្រា3មានត្រាសាលាបាលីជាន់ខ្ពស់1មានត្រាបរិញ្ញាល័យ1មានត្រាពុទ្ធសាសនា1មានលេខខុសគ្នាសាលាបាលីដែលកើតមុននេះគឺឆ្នាំ1904បាទកើតសាលាបាលីនេះ1904នេះបើកើតសាលាបាលីនេះគឺមានត្រារបស់គេប៉ុន្តែភាគច្រើនសត្រាទាំងអស់នោះភាគច្រើនជាភាសាបាលីសម្រាប់តែលោករៀនប្រែបាលីពីដើមគេមានឋានៈរបស់គេមាន3គេហៅថាមានបឋមបាទមានបឋមហ្នឹងគឺគេរៀន2បឋមបទបឋមបទនេះគេរៀនបានន័យថាបឋមបទជាភាសាបាលីនេះគេមាន2គេហៅថាមានបុព្វភាពមានមជ្ឈមភាពបុព្វភាពនេះមាន20ខ្សែមជ្ឈមភាពនេះមាន20ខ្សែអញ្ចឹងបូកបញ្ចូលគ្នាទៅ40ខ្សែនេះនិយាយជាភាសាបាលីហើយនៅក្នុងមជ្ឈមបាទណាមឆាននេះគឺគេរៀនប្រែពីមង្គលទពនីអធកថាមង្គលសូនេះគឺមាន26ខ្សែជាភាសាបាលីដែរហើយដល់ពេលដល់ឧត្តមដល់ឧត្តមនេះគឺមានគេប្រែពីសុទ្ធមៈនិងភាសាបាលីដែរមាន26ខ្សែជាភាសាបាលីប៉ុន្តែនៅក្នុងធម្មបទនេះបើប្រែជាខ្ញុំធ្លាប់ឃើញជាសម្រាយដែល20ខ្សែជាបុព្វពាក្យខាងដើមនេះជាសត្រាសក្តិទេខ្ញុំមិននិយាយក្នុងសត្រូវទេគេប្រែចេញមកជាសម្រាយគឺមាន42ខ្សែសម្រាប់បុព្វភាកប៉ុន្តែមជ្ឈិមបុព្វភាកនេះគេប្រែជាសម្រាយមកគឺមាន47ខ្សែ
បាទនេះសម្រាប់តែធម្មបទដល់ពេលមង្គលមង្គលទិព្វនិថាធម្មកោតមង្គលសោតនេះ26ខ្សែជាភាសាបាលីប៉ុន្តែប្រែជាសម្រាយមកមាន47ខ្សែហើយដល់ពេលវិសុទ្ធមគ្គក៏ដូចគ្នាយ៉ាងដែរ26ខ្សែជាភាសាបាលីហើយប្រែជាសម្រាយមកមានប្រហែលជា19ខ្សែជា19ខ្សែទេចឹងបានដល់ពេលបកើតនឹងហើយគឺពុទ្ធសាសនាសម្ដេចនេះគឺចាចម្លងសត្រាពីព្រះរាជាណាល័យមកដែលហើយព្រះរាជាណាល័យនេះដែលភាគច្រើនពុទ្ធសាសនាសម្ដេចចាប់ដើមធ្វើការហើយចម្លងពីព្រះរាជាណាល័យទាំងចូលក្នុងពុទ្ធសាសនាសម្ដេចហើយហើយមើលសត្រាណាដែលគេមានបញ្ជីរបស់គេតាមវត្តពីដើមគេមានបញ្ជីតាមវត្តខ្លះគេផ្ញើបញ្ជីខ្លះមកចឹងវត្តណាគេផ្ញើបញ្ជីមកគេមើលថាអូសត្រានៅពុទ្ធសាសនាអត់មានទេព្រះរាជាណាល័យក៏អត់មានឈ្មោះនឹងដែរចឹងគេសុំខ្ចីសត្រានៅតាមបណ្ណាល័យនៅតាមវត្តអារាមទាំងអស់ក្នុងស្រុកខ្មែរនេះផ្ញើមកពុទ្ធសាសនាដិតដើម្បីគេចារពុទ្ធសាសនាធ្វើការចារចម្លងហើយយកច្បាប់ដើមនេះយកទៅសងវត្តវិញក៏ប៉ុន្តែក្រោយមកមានសង្គ្រាមវឹកវរទៅចឹងសត្រាខ្លះខ្ចីតាំងពីឆ្នាំ1941ក៏មាន42ក៏មានដែលមានផោះតាមខ្ញុំធ្លាប់ឃើញហើយមានគេបិទឯកែកនៅលើនឹងទាំងអស់ហើយខ្ចីពីវត្តណាវត្តណាអញ្ចឹងសត្រានៅពុទ្ធសាសនាទាំងអស់ដល់ពេលចំនួនខ្មែរក្រហមឆ្នាំ1975ខ្មែរក្រហមចូលមកក្រុងភ្នំពេញសត្រាទាំងអស់ទៅបិទឃ្លាំងនៅពុទ្ធសាសនាទាំងអស់អត់មានចែកចាយទៅណាហើយខ្មែរក្រហមក៏បានបំផ្លាញដែរសត្រាទាំងអស់នៅក្នុងពុទ្ធសាសនាទាំងអស់ប៉ុន្តែយើងឆ្នាំ1979ខ្មែរយើងចូលមកនេះចូលប្រក្រមភ្នំពេញនេះសម័យដោះយើងនេះដល់ពេលខ្មែរយើងចូលមកវិញយើងចូលទៅមើលនៅក្នុងពុទ្ធសាសនាគឺសត្រាមាននៅទាំងអស់នេះតាមពុទ្ធកាលរបស់ប្រវត្តិរដ្ឋកាលមុនលោកមានពុទ្ធកាលពីព្រោះលោកចូលទៅគឺគេចាប់ដាក់បាសត្រាចេញពីក្នុងទូហ្នឹងសិភៅដែលយើងសរសេរទាំងអាម៉ាម៉ានេះគឺគេចាប់ដើមពីដើមចំនួននោះយើងអត់មានថងអត់មានស្បោងយើងដាក់ស្អីទេអញ្ចឹងយើងខ្ចប់អំបិលខ្ចប់ប៊ីចេងខ្ចប់ស្ករខ្ចប់ម្រេចខ្ចប់ខ្ទឹមខ្ចប់អីហ្នឹងគេហែកកណ្ដាស់ដែលយកទៅទាំងហែកទាំងអស់ហែកទៅយកមកខ្ចប់អំបិលខ្ចប់ដល់ពេលសត្រានេះគេវល់ចេញមកគេយកទូដែលនៅក្នុងបណ្ណាល័យនេះគេយកទៅដាក់តាមជួនកាលទៅតាមវត្តជួនកាលទៅតាមផ្ទះយាយជួនអ្នកនេះអញ្ចឹងវាអត់ឲ្យតម្លៃខ្លះគេយល់តម្លៃដល់ពេលអ្នកដែលយល់តម្លៃចំនួននោះមានប្រវត្តិរត់កើតបងលោកដឹកសត្រាអាទិសប្រមោទៅតាមនេះនឹងគេយកមកដាក់នឹងអាទិសយកមកដាក់នៅវត្តអណាឡោមួយផ្នែកណាហើយដល់ពេលនៅខាងលោកកែវចន្ទាពីដើមលោកជាប្រធានគេហៅថាជារដ្ឋមន្ត្រីក្រសួងឃោសនាការនិងវប្បធម៌ព័ត៌មានក្នុងឆ្នាំ1979នេះលោកឲ្យខាងមណាល័យជាតិលោកប្រមោសត្រាពីពុទ្ធសាសនាពីពុទ្ធសាសនាចាំដែលគេរត់រាយហ្នឹងមានសភៅខ្លះមានសត្រាខ្លះយកទៅមិនដាក់នៅក្នុងមណាល័យជាតិមួយផ្នែកហើយមួយផ្នែកទៀតនៅសារមន្ទីរជាតិសារមន្ទីរជាតិនេះក៏យកពីក្នុងនោះដែរលោកអុកជាបាទលោកបានប្រមូលមកខ្លះមកលោកដាក់នៅក្នុងនោះដែរបានសត្រាវាមាន3-4ផ្នែករបស់ពុទ្ធសាសនាទេសត្រាទាំងអស់នេះអត់មានគេហៅថានៅក្នុងស្ថាប័នរបស់មណាល័យជាតិឬមួយក៏នៅក្នុងដូចជានៅក្នុងសារវ័ននេះក៏របស់ពុទ្ធសាសនាដែរនៅអាស្រមទីរបស់ពុទ្ធសាសនាដែរប៉ុន្តែវានៅរដ្ឋដែរប៉ុន្តែសត្រាមួយផ្នែកទៀតនៅក្នុងវាំងសត្រានៅក្នុងវាំងនេះតាមពិតជាសត្រាដែលយកមកពីវត្តចតុទិស
នៅក្នុងក្រុងឧដុង្គការបកលួងនរោត្តមលោកផ្លាស់ពរិជ្ជវាំងមកអញ្ចឹងលោកយកសត្រានៅក្នុងមណាល័យនោះទាំងអស់ដាក់ក្នុងវិហារកែមរកតហើយឯងបានគេដាក់នៅក្នុងវិហារកែមរកតពីពូសត្រានៅក្នុងវាំងភាគច្រើនមិនភាគច្រើនទាំងអស់ជាភាសាបាលីទាំងអស់ហើយជាភាសាបាលីទាំងអស់ដើម្បីឲ្យ13លោករៀនជាភាសាបាលីដែលលោកប្រែដូចនិយាយខាងដើមមិញហ្នឹងមានឋានៈបឋមមានមជ្ឈមជ្ឈមឧត្តមអញ្ចឹងជាប្រែអញ្ចឹងមានគម្ពីរទាំងអស់ហ្នឹងនៅក្នុងវិន័យក៏មាននៅក្នុងប្រសូតក៏មាននៅក្នុងអភិធម្មក៏មានអញ្ចឹងក្នុងការប្រែពុំហើយសត្រាដល់ពេលនេះពីដើមនៅក្នុងវាំងនេះគឺគេចុះលេខមុនគេបំផុតពុទ្ធសាសនាទៅការចុះលេខមុនគេបំផុតចុះលេខតាមពីលេខរៀងលេខ1រហូតមកដល់លេខប្រហែលជា100ជាងអានេះនិយាយពីរឿងសត្រានៅប៉ុន្តែខ្ញុំបាននិយាយពីសត្រាដែលនៅតាមវត្តអារាមនៅស្រុកខ្មែរដែលជាប់ធ្វើការហើយសាលាប្រាំចុះលោភៀននេះគេធ្វើការតាំងពីឆ្នាំ1990មករហូតដល់ឆ្នាំ2012ត្រូវអស់គម្រោងហើយខាង UNESCO គេបន្ត3ឆ្នាំទៀតគឺយើងចាប់ដើមធ្វើការខេត្តតកែវបាទហើយនៅកំពង់ចាមឥឡូវយើងខ្វះគាត់ណាគម្រោងរបស់សាលាប្រាំចុះបូពានេះយើងធ្វើការនៅក្នុងរាជធានីភ្នំពេញបានតែ88វត្តខេត្តកណ្ដាល10ស្រុកគឺ368វត្តហើយកំពង់ចាមនេះកណ្ដាលអត់ទាន់បែងចែកជាខេត្ត2ទេនៅខេត្តកំពង់ចាមនឹងមាន16ស្រុក16ស្រុកនេះយើងធ្វើការបានចប់តែ6ស្រុកទេអញ្ចឹងមានសល់10ស្រុកទៀតហើយចំពោះខេត្តតកែវខាងគម្រោងរបស់ UNESCO យើងចោះទៅធ្វើការនេះគឺបាននេះតែខេត្តតកែវអត់មានសត្រាទាំងអស់មាននៅក្នុងមកថានៅក្នុងមកខេត្តតកែវប្រមូលសត្រាទាំងអស់អត់ស្មើមួយវត្តដែលយើងធ្វើការនៅខេត្តកំពង់ចាមនេះហើយនេះបានយើងថាខេត្តតកែវអត់មានសត្រាពីព្រោះខេត្តតកែវនេះដែលខ្ញុំចុះទៅធ្វើការនេះគឺបានន័យថាវត្តអារាមទាំងអស់នៅក្នុងខេត្តតកែវភាគច្រើនគឺកសាងថ្មីទាំងអស់បើវិហារនៅបើកុដិពីបុរាណនៅបើចាយដីពីបុរាណនៅខ្លះខ្លះនេះបានន័យថាវត្តនេះនៅរក្សានៅកហើយសត្រាបានក៏ប៉ុន្តែបើគេវាយទាំងអស់យើងអត់ទេគឺអត់មានទាំងអស់បើខេត្តកំពង់ចាមភាគច្រើនគឺនៅកុដិពីបុរាណនៅវិហារពីបុរាណខ្លះអញ្ចឹងគេយកលាក់ទុកនៅក្នុងហ្នឹងហើយខ្មែរក្រហមបានបំផ្លាញទេមានដូចជាវត្តភូមិថ្មីវត្តភូមិថ្មីនៅកាកោយើងនៅសល់សត្រា2500ខ្សែជាងបាទអានេះជាភ័ព្វសម្ដៅក្នុងស្រុកខ្មែរយើងគេថាវត្តគ្រប់វត្តទាំងអស់សល់តែសិតអញ្ចឹងសិតតែមានរាប់ពាន់ខ្សែប៉ុន្តែដល់ពេលសង្គ្រាមណាមួយគ្រាប់តែលាក់មកវាខ្ចេះតិចតីហើយយើងចំនួនខ្មែរក្រហមនេះអបិដានចំនួនផ្នែកក្រហមគេហៅថាកងចល័តគេអត់មានមួកពាក់ទេអញ្ចឹងគេយកសត្រានឹងឯងគេយកទៅដេជាមួកពាក់សត្រានេះយកទៅដេជាមួកពាក់ដល់ពេលមកផ្នែកទៀតគេកាត់ខ្លីៗមកគេសម្រាប់គេធ្វើបដោះកុំមកទេកូននេះគេយកទៅដាំហើយមកផ្នែកទៀតគេធ្វើសម្រាប់នេះវងមកអញ្ចឹងមកគេរុំមកអញ្ចឹងមកគេចាក់ស្ទាស់មកសម្រាប់ចាក់ស្គរផែនមកផ្នែកហោមខ្ញុំនិយាយមកផ្នែកហោមណាហើយដល់ពេលក្រោយមកយើងឆ្នាំ1979មករហូតដល់ឆ្នាំ1990យើងអាចបានគិតពីរឿងបញ្ហានេះទេសត្រាយើងបានបន្សល់ពីផ្នែកហោមមកដែរនេះហ្នឹងបំផ្លាញមុនផ្នែកហោមក៏មានដោយសារសង្គ្រាមហើយក្រោយផ្នែកហោមមកទៀតយើងអាចបានអភិរក្សអត់មានខាងអភិរក្ស
្រៀបតែមានសាលាប្រាំចុងបូព៌ានេះជាពិសេសលោកអូលីវៀទៅវៀតណាមគាត់មានគំនិតថាគាត់ស្ដាយអ្វីដែលគេហៅថាជាមរតកដែលមានតម្លៃចិត្តបាត់បង់ហើយយើងអត់នាំគ្រប់គ្នាទាំងអស់ខ្មែរអត់មាននរណាឈឺចាក់ពេលរឿងនេះហោះអញ្ចឹងប្រាំគេចូលមកវិញនេះគឺចង់ស្ដារវប្បធម៌អរិយធម៌ខ្មែរឡើងវិញកុំឲ្យបាត់បង់ដូចយើងកូនខ្មែរយើងគ្រាន់តែថាយើងជាម្នាក់ម្នាក់ទៅអូយើងស្រឡាញ់ណាស់អសរសាស្ត្រស្រឡាញ់ណាស់អរិយធម៌ស្រឡាញ់ណាស់វប្បធម៌ប៉ុន្តែយើងអត់បានស្គាល់ពីតម្លៃនៃអសរសាស្ត្រយើងគឺនៅក្នុងសត្រាសក្ដិហ្នឹងឯងពីដើមអ្នកដែលរៀនចាអីបាននេះតែអ្នករៀនចេះដឹងទាំងអស់ចេញពីសត្រាសក្ដិទាំងអស់ចេញពីវត្តអារាមទាំងអស់សំបីតែយើងស្មានសំបីតែអ្នកកាត់ក្ដីសំបីតែអីពីដើមគេអត់មានយើងដូចមានមហាវិទ្យាល័យដូចយើងស្រាប់ថ្ងៃមហាវិទ្យាល័យច្បាប់មហាវិទ្យាល័យស្អីស្អីទេគឺរៀននៅក្នុងវត្តអារាមហ្នឹងឯងអញ្ចឹងគេចាត់ទុកវត្តអារាមនេះជាឃ្លាំងនៃចំណេះដឹងទាំងអស់បុរាណគេចាត់ទុកអញ្ចឹងណាពីពួកពីដើមគេរៀនតាមសត្រាហ្នឹងឯងរៀនវងស្ដាច់ទាំងអស់សំបីតែអ្នកប្រាជ្ញកវីមហានេះទាំងអស់គឺគាត់រៀននេះពីសត្រាសក្ដិទាំងអស់សំបីតែសម្ដេចជួនណាក៏អូលោករៀនពីសត្រាសក្ដិដែរបាទដល់ពេលយើងមើលទៅដូចជាសម្ដេចកែអុកសម្ដេចមហាសង្ឃរាជនៅទៀងបាទសម្ដេចកែអុកហ្នឹងគឺលោករឹងលឹងណាលោកមិនមានមិនណាឲ្យលោកគេហៅថាមិនឲ្យប្រែទៀតបាទន័យថាងារសម្ដេចសង្ឃខ្មែរយើងមានងារមួយអង្គឯងទេដែលវាធំជាងគេហ្នឹងគឺសម័យឧដុង្គនឹងឯងគឺមហាសង្ឃរាជនៅទៀងសម្ដេចមហាសង្ឃរាជនៅទៀងក្រោយមកទៀតសម្ដេចបឋមខិតកែអុកក្រោយមកទៀតបានសម្ដេចប្រហិនសុមាធិតបតីប្រហិនហើយក្រោយមកទៀតបានសម្ដេចសុមាធិតបតីជួនណាតបាទក្រោយមកទៀតបានដល់ពេលលោកសម្ដេចជួនណាតលោកសោទីមង្គុតទៅបានសម្ដេចហួតតាហ្នឹងគឺចូលផ្នែកប្រព័ន្ធតែម្ដងប៉ុន្តែសម្ដេចទាំងពីរអង្គនេះគឺចុងក្រោយនេះគឺសម្ដេចមហាសង្ឃរាជបានន័យថាសម្ដេចជួនណាតនិងហូតាពីដើមធ្លាប់ទៅរៀននៅសាលាប្រាំចុងបូព៌ាដែរអញ្ចឹងសាលាប្រាំចុងបូព៌ានេះគឺបណ្ដុះបណ្ដាលនៅក្នុងវប្បធម៌ផងអរិយធម៌ផងពុទ្ធសាសនាផងធ្លាប់ទៅរៀននៅសាលាបាននៃសាលាប្រាំចុងបូព៌ាពីដើមនៅហាណូយហាណូយនេះគឺសម្ដេចជួនណាតនិងហូតានេះទៅរៀនពីសាលាចារឹកទៅរៀនពីពុទ្ធសាសនាពីនោះមកហើយយកបកើសាលាបាលីនេះគឺប្រាំដែរជាអ្នកបកើដែរហើយដល់ពេលប្រាំក៏គេអភិរក្សដែរអភិរក្សខាងសត្រាសក្ដិរហូតដូចខ្ញុំថាហ្នឹងតាំងពីដើមអង្គរវត្តក៏ប្រាំរកឃើញឆ្នាំ1800ជាងពីដើមនៅក្នុងព្រៃទាំងនោះរហូតដល់សប្ដាហ៍ថ្ងៃនេះឆ្នាំ1990នេះប្រាំគេនឹកឃើញថាគេមកសតស្រង់ឡើងវិញនៃអសរសាស្ត្ររបស់ខ្មែរគឺចាប់ដើមស្រាវជ្រាវពីសត្រាសក្ដិហ្នឹងមកអញ្ចឹងខ្ញុំធ្វើការតាំងពីឆ្នាំ1990ចូលមកតាំងពីអាយុ24 25នៃការនោះជាអ្នករៀបចំសត្រាសក្ដិនឹងរហូតមកដល់សប្ដាហ៍នេះគឺមានរយៈពេលសង្កត់ថ្ងៃគឺ26ឆ្នាំនៅក្នុងសត្រាសក្ដិនឹងដែលធ្វើការនេះហ្នឹងប៉ុន្តែគាត់នៅបារាំងអស់គម្រោងទៅឆ្នាំ1000បានដល់2012នេះអស់ហើយនៅខាងយើងយូនីសកូនេះ3ឆ្នាំទៀតហើយសប្ដាហ៍កំពុងធ្វើការជាមួយក្រសួងរដ្ឋវិធពីច្បាប់បុរាណដែរយើងធ្វើពីសត្រាសក្ដិដែរយើងដកយើងស្រាវជ្រាវពីច្បាប់ឥឡូវនៅក្នុងប្រហែលជាចុងខែ10នេះខ្ញុំទៅប្រាំទៀតទៅមើលច្បាប់ខ្មែរដែលនៅមណាល័យនៅប្រាំនោះយកមកធ្វើការបកគុំប៉ុន្តែសរសេរជាសត្រាសក្ដិដូចគ្នាអញ្ចឹងហ្នឹងហើយ
មានតែមើលនៅនោះហើយយើងសុំគេគុកពីមកយើងយកមកធ្វើបោះពុំឲ្យកូនខ្មែរកុំឲ្យយើងថាយើងម្នាក់មោទនភាពតែខ្លួនឯងថាបណ្ឌិតច្បាប់មកពីអាមេរិកបណ្ឌិតច្បាប់មកពីបារាំងខ្មែរគ្មានច្បាប់ទេហើយខ្មែរមានច្បាប់ទេមកយើងអត់បានមើលអត់យើងអត់បានស្រាវជ្រាវខ្មែរមានច្បាប់អាណាចក្រយូរអង្វែងដែរដូចគ្នារាប់ពាន់ឆ្នាំដូចគ្នាប៉ុន្តែថាយើងអត់បាននេះបើឡើយនៅក្នុងសារាសកលមានជាប៉ុស្តាឥឡូវយើងបោះពុំហើយបាន2ភា30ក្រមចេញហើយបាទហើយកុំអោយយើងអួតថាអញអ្នកបណ្ឌិតច្បាប់មកពីអាមេរិកអញបណ្ឌិតច្បាប់មកពីបារាំងអញដិតអសរសាស្ត្រមកពីអាមេរិកអញដិតអសរសាស្ត្រមកពីបារាំងអសរសាស្ត្រអសរសាស្ត្រអង់គ្លេសអសរសាស្ត្រខ្មែរអសរសាស្ត្រខ្មែរសោះយើងមកយកបណ្ឌិតស្រុកខ្មែរខ្វះអីនៅក្នុងនេះភាពពេចនៅក្នុងសត្រានឹងច្រើនណាស់ហើយអ្នកប្រាជ្ញលោកពីដើមនឹងយកបណ្ឌិតទៅពីក្នុងតាមើលលោកយកបណ្ឌិតចេញពីវៀតណាមវៀអាមេរិកណាយកយកបណ្ឌិតចេញពីសត្រាសិករិតហ្នឹងឯងហើយយកខ្វាយជាមនុស្សមួយកំពូអ្នកប្រាជ្ញចេញពីនៅក្នុងតាយើងមានអ្នកកបីខ្មែរចំនួនដើមតែងរឿងមួយមួយយើងរកគ្រាន់តែថាគ្រាន់តែរៀបរាប់ពីព្រៃហ្នឹងយើងមកសອບថ្ងៃនេះគឺហៅថាក្រសួងរុក្ខាប្រមាញ់ហ្នឹងស្គាល់នឹងដើមឈើហ្នឹងយ៉ាងម៉េចផងអោយលោករៀបរាប់ដើមឈើហ្នឹងទលំទលែងវារាប់រៀបរាប់ពីត្រីហ្នឹងត្រីឯងនេះរៀបរាប់ពីសត្វគឺសត្វចាំហើយថាយើងគួរតែនាំគ្នាស្រាវជ្រាវពីបានន័យថាអសរសាស្ត្រនៅក្នុងសត្រានឹងដើម្បីឲ្យកូនខ្មែរស្គាល់ពីតម្លៃជួនកាលខ្ញុំមកដឹងថាមានពាក្យខ្លះនៅក្នុងវចនានុក្រមសម្ដេចជួនណាអត់មានទេយើងពិបាកនឹងយើងថាយើងរកពាក្យអីយានេះប៉ុន្តែយើងមើលនៅក្នុងសត្រាសង្កត់លោកបុយលថាយើងអាចដឹងណីអញ្ចឹងដូចជាសភៅវចនានុក្រមសម្ដេចជួនណាលោកមានព្រះនេះឲ្យថាលោកផ្ដាំមកចុងក្រោយថាដូចព្រៀបបានជាផ្លូវលំមិនទាន់ចាក់កៅស៊ូទេអញ្ចឹងទុកឲ្យយើងជន់ក្រោយនេះយើងធ្វើការបានន័យថាយើងមើលពាក្យណាដែលនេះយើងត្រូវបញ្ចូលនៅក្នុងនឹងបន្ថែមទៀតយើងត្រូវបន្ថែមតទៀតឲ្យមានពាក្យច្រើនជាអនុកម្មការដើម្បីឲ្យកូនខ្មែរស្គាល់ដល់ពេលយើងអត់មានទៀតយើងថាចប់ត្រឹមហ្នឹងមែនទេមែនចប់ត្រឹមហ្នឹងដោយសារយើងគ្មានការស្រាវជ្រាវយើងមានការស្រាវជ្រាវយើងមានពាក្យតទៅទៀតហ្នឹងនិយាយពីរឿងក្នុងសត្រាពីពួកសត្រានេះខ្ញុំបែងចែកខាងនេះគេបែងចែកជា8រមាំងហើយបែកជាចែកជា24ផ្នែកដូចជាសត្រាឧបទេសសត្រាឧបទេសនេះបែងចែកជា3មានច្បាប់ទូមាន1មានច្បាប់សុភាសិត1មានលបាលពធ1ច្បាប់ស្អីគេច្បាប់ទូមានដូចជាច្បាប់ប្រុសច្បាប់ស្រីច្បាប់កេកាច្បាប់បណ្ដាំឪពុកច្បាប់ស្រីតូចច្បាប់ស្រីធំយើងដាក់នៅក្នុងច្បាប់ទូមានច្បាប់ត្រីនេតច្បាប់អីហ្នឹងច្បាប់ហៃមហាជួននេះយើងច្បាប់ទូមានហើយស្អីគេជាច្បាប់សុភាសិតយើងរកឃើញច្បាប់សុភាសិតដូចជាព្រះអង្គឌួងក៏លោកមានច្បាប់សុភាសិតរបស់ប្រក្លាំងនងក៏លោកមានចាជាសត្រាសក្តិតតាមបើកធរបើកធរយើងសង្កត់ធ្ងន់ទៅលើរឿងណាជាគេហៅថាដូចជាបើកអនិច្ចាបើកយើងធំសង្វែកបើកនិយាយជាងយើងឲ្យនៅក្នុងនេះបើកដូចជាតសើបាយបិណ្ឌគេហៅថាមានផាន់តេនេះមួយក៏បើកធរដែរនិយាយពីធរសង្វែកដែរដូចជាសត្រាល្បែងសត្រាល្បែងខ្ញុំបែកចែកជា2
ប្រឡំលោកបុរាណមួយល្បើកអប់រំមួយហើយប្រឡំលោកបុរាណនេះស្ត្រាណាខ្លះជាប្រឡំលោកបុរាណដូចអូនតាមរតនមេត្តានេះគឺនោះបានប្រឡំលោកបុរាណហើយហើយពីដើមមរតនមេត្តានេះគឺនៅក្នុងកម្មវិធីសិក្សាផ្នែកទីផ្នែកទី4ផ្នែកទី4ពីដើមណាមែនផ្នែកទី4យើងនៅពីសង្គមចាស់ហើយនឹងដូចជាសាំងសិលជ័យវវងសវងចិនវងអីបឋមមិញយើងដាក់នៅក្នុងប្រឡំលោកបុរាណហើយរបើកអប់រំនេះគឺភាគច្រើនពីបុរាណគេនិយាយពីសាច់ទេដូចរបើកជុចរបើកអរបើកក្តាមរបើកអីហ្នឹងអញ្ចឹងយើងដាក់នៅក្នុងរបើកអប់រំហើយសត្រាទេនេះយើងបែងចែកជា6បានន័យថាមានព្រះសធំផងមានព្រះវិន័យផងមានប្រសោតផងហើយមានអភិធម៌ផងមានជាដកផងមានអន្សងផងអានេះខ្ញុំនិយាយពីរឿងសត្រាអញ្ចឹងបានន័យថាបើនិយាយពីរឿងសត្រានេះខ្ញុំកាត់ពីព័ត៌នេះនិយាយទៅបែងចែកវែងឆ្ងាយហ្នឹងតើនេះបញ្ចូលប្រហែល2ម៉ោងហ្នឹងបាទព្រោះរឿងកាលណាយើងបែងចែកអញ្ចឹងយើងបញ្ចូលនៅក្នុងគេហៅថាមួយហេតុទេបានដាក់នៅក្នុងរឿងនៅក្នុងហ្នឹងហើយរឿងនេះគេនិយាយពីស្អីខ្លះអានោះបានយើងនឹងអត់តទៅទៀតអានេះបើយើងចង់ទៅតបង្រៀនអញ្ចឹងថាមានពេលបង្រៀនមានពេលបង្រៀនណាមានពេលបង្រៀនឲ្យកូនខ្មែរដឹងថាណែសត្រានេះមួយគេនិយាយពីយ៉េគេដាក់នៅក្នុងអីណាអានេះនិយាយពីសត្រាសក្រិតហើយសត្រានេះគេបែងចែកជា3មានសត្រាផងមានវៀនផងមានក្រាំងផងណាក្រាំងគេចាដូចជានេះគេហៅក្រាំងបានន័យថាសរសេរនៅលើក្រដាស់ហើយដល់ពេលវៀនខ្លីវៀននេះវៀននេះខ្លីទេយើងមើលក្រាស់វៀននេះក្រាស់មាននឹងមូលបកម្មឋានហើយក្រាស់នេះធ្វើយ៉ាងចឹងមាន3ផ្នែកសត្រាចាប់ពី40សង់ទីម៉ែត្រទៅ60សង់ទីម៉ែត្រវៀនចាប់ពី5សង់ទីម៉ែត្រទៅដល់40សង់ទីម៉ែត្រហើយភាគច្រើនវៀនសម្រាប់គ្រូវៀននេះគឺសម្រាប់គ្រូហើយនេះគឺចាខ្លីៗគឺសម្រាប់ដាក់ក្នុងថងយាមជាគ្រូសម្រាប់មើលទូទាយអីអីជាពិសេសគ្រូកម្មឋានគ្រូអីលោកបកប្រែប្រមាថាអង្គុយទៅឃើញនិមិត្តស្អីស្អីលោកប្រែទៅតាមហ្នឹងហើយក្រាំងនេះក៏សម្រាប់គ្រូដែរហើយគ្រូហើយក៏សម្រាប់មនុស្សឈឺមនុស្សឈឺគេយកក្រាំងទៅសូកកាលណាឈឺគេសូកកាយបដាដល់ពេលមនុស្សស្លាប់គេយកក្រាំងទៅសូកនេះសូកអភិធម៌ហើយក៏នៅក្នុងក្រាំងហ្នឹងក៏មានមន្តវិជាភាគច្រើនមន្តវិជាការស្អីផ្សេងផ្សេង4ទូទាយវិធាការ4ទូទាយស្អីទាំងអស់សពទាំងអស់នៅក្នុងក្រាំងហើយក្នុងវានេះក៏គេទូទាយបានម្ដងក្រាំងនេះកាមគេទុស្ដាជាង4ហោរាសាស្អីស្អីនៅក្នុងក្រាំងទាំងអស់ច្រើនក្បួនមើលជ័យកំពុំឧមាតាឡើយគេកសាងភូមិមួយជាមួយនឹងក្នុងក្រាំងក្បួនកាត់ស្បង់ជីវរក៏គេមើលនៅក្នុងក្រាំងមកដល់5ដំណប់កសែងជាប្រក់យ៉ាងមិនចាំមិនក្នុងក្រាំងនេះគួរអើអញ្ចឹងប្រពៃនេះអរិយធម៌ខ្មែរទាំងអស់នៅក្នុងឯកសាររបស់ខ្មែរបែងចែកទៅ3ប្រភេទសត្រា1វៀន1ក្រាំង1
រឿងការអភិរក្សសត្រាសេដ្ឋនេះបានន័យថាវាហួសនឹងការយើងគិតទៅហើយវាព្រោះចេះពីព្រោះយើងរកប្រមុនដែលអភិរក្សនឹងឲ្យឃើញយើងរកសក្តីណែនាំពីបរទេសមកខាងអាមេរិកគេធ្លាប់ធ្វើខាងអាល្លឺម៉ង់គេធ្លាប់ធ្វើខាងបារាំងក៏គេធ្លាប់ទូមានឲ្យធ្វើអញ្ចេះធ្វើអញ្ចោះប៉ុន្តែអាការបទពិសោធន៍របស់ខ្ញុំនេះធ្វើទៅវាអត់ជោគជ័យបារាំងគេមកធ្វើមុនដំបូងគេឲ្យយើងចាប់ផ្ដើមសម្អាតលើសត្រានេះព្រោះវាសត្វដីសត្វអត់ស្អីជួនកាលមានព្រៀបវាជុះអាចមានអីនឹងប្រមោកប្រវត្តិរាយយើងមកអញ្ចឹងវាខ្មែរខ្មោវាយើងធ្វើយ៉ាងម៉េចគេឲ្យយើងជួបព្រេងកាតយើងយកព្រេងកាតមកជួបតាមគេយើងជួបព្រេងកាតរួចហើយវាធំណាមួយយើងធំចង់ពុលព្រេងកាតនឹងខ្លួនឯងទៀតផងយើងយកកណាត់ទៅលក់មកជួបមកស្លឹកបែបនេះជួបព្រេងកាតហើយយើងទុកសត្រានេះប្រហែលជាមួយទឹកខ្ញុំមួយទឹកឬមួយក៏កន្លះខែខ្ញុំយកសត្រានឹងមកមើលវិញមានអ្នកខ្ញុំយកសត្រាមកមើលវិញសត្រានឹងមានរយៈបានឯថាវាអត់ស្រួលគឺស្លឹកវាលែងទន់ហើយស្លឹកវាទៅជារឹងព្រោះវាជាគីមីបាទស្លឹកនឹងរឹងវាទន់នេះស្លឹកនឹងរឹងបន្តអញ្ចឹងវាអាចណៃក្រោយវាអាចបាក់អាចខ້ອຍនោះអត់ជួបប្រើពេញដែរប្រាំគេទូមានមួយទៀតគេឲ្យថាឲ្យប្រើសលីសឡាក់អារិតរឹកជើងនេះបាទគេទិញពីបារាំងមកឲ្យខ្ញុំជួបជួបតាមសលីសឡាក់ពីព្រោះយើងកាលនោះយើងធ្វើការឆ្នាំ1990ហ្នឹងយើងអត់មានបទពិសោធន៍អីទេមកព្រោះយើងខ្ញុំអត់មានបទពិសោធន៍អីទេពីព្រោះបារាំងគេធ្លាប់មានបទពិសោធន៍នៅស្រុកគេគេធ្វើចេះធ្វើចុះយើងធ្វើតាមគេអញ្ចឹងយើងជួបសលីសឡាក់ជួបតាមគេរួចហើយយើងយកទៅដាក់ក្នុងទូយើងដាក់គ្នាទៅក្រោយក្រោយមកខ្ញុំទៅមើលសម្ងំស៊ីសម្ងំតាមសលីសឡាក់មានជាតិផ្អែមចាំសម្ងំវាចាប់បានកាត់សត្រាវាចាប់បាននេះនេះមិនដោះអត់ស្រួលទេខ្ញុំគិតថានឹងធ្វើយ៉ាងម៉េចខ្ញុំគិតខ្លួនឯងគិតថាសត្រាគេធ្វើនេះរៀបចំណារឯនៅខ្មៅខ្មៅគេធ្វើពីជាប់ទឹកគេធ្វើពីខ្ជុំដែលគេចាស់កម្រិតវាជាប់ទឹកហើយជាប់ទឹកនេះគេយកទៅពោទុកយើងស្គាល់ក្មេងស្គាល់គេយកតែបាត់ទុកពីដើមពីបុរាណថាទៅពោទុកពោទុកហ្នឹងបាត់ទុកហើយគេយកទៅពោទុកហ្នឹងបានន័យថាទឹកវាអត់ចូលទេអញ្ចឹងបើយើងជួទឹកមើលយើងសាកជួទឹកមើលដូចអត់ទឹកអញ្ចឹងបានន័យថាវាអត់រលុបទេខ្ញុំចាប់ដើមយកទឹកមកជួជួប្រសោតប្រហែលជា3-4ថ្ងៃទុកសត្រាហ្នឹងហើយយើងជួសាកមើលអត់ទទួលលីទេសត្រាហ្នឹងគឺនៅដដែលហើយក៏វាទុនស្លឹកមកវិញធម្មតាយើងអត់ទទួលលីអញ្ចឹងយើងចាប់ដើមរកឃើញអូបើយើងជួទឹកហើយសូមតាមពីនោះមកយើងធ្វើការរយៈពេលជាង20ឆ្នាំសត្រាយើងជួទឹកនៅល្អទាំងអស់អត់ដែលអន្តរាយណាមួយទេនៅល្អទាំងអស់ហើយទុនដូចនេះហើយសត្រាណាដែលវាស្អិតជាប់គ្នាជួនកាលវា20 30ឆ្នាំតែជំនាន់នោះមួយឬមួយ100ឆ្នាំគេមិនដែលបានបើកមកអញ្ចឹងវាចាប់ដើមស្អិតជាប់គ្នាយើងមិនអាចតិចយើងចាប់ដើមហែកគឺរកហែកទៅហែកទាំងអស់ស្រួលបំផុតយើងយកទៅត្រាំទឹកយកទៅត្រាំទឹកប្រហែលជា1ម៉ោងគឺរលាយអស់លីងរលាយអស់លីងបើសិនថាយើងរួចអស់នេះអត់ទេរលាយអស់លីងអញ្ចឹងយើងយកកសែងមកជូតប្រដប្រដប្រែស្អាតយើងសណ្ដោវាមកសទុះឲ្យស្ងួតយើងដាក់ចូលគ្នាកុំឲ្យវាខ្មោងហើយយើងបើហើខ្ចោធម្មតាគាត់ទៅកម្ដៅថ្ងៃទៅកម្ដៅថ្ងៃវាខ្មោងវិញអញ្ចឹងយើងបសោតបបសោតរបស់យើងយើងមានគ្រប់គ្រាន់ចំពោះនៅថ្ងៃ
នៅថៃគេអត់ទាន់មានបទពិសោធន៍ទេអោះបាត់តែថៃមហាប្រទេសរុងរឿងមែននៅក្នុងអរិយធម៌អីក៏ដោយក៏រុងរឿងដែរហើយគេមានលុយច្រើនគេមកខ្ញុំ3ឆ្នាំមុននឹងគេសម្រាប់យកយើងទៅធ្វើការនៅវាំងស្លាច់ថៃគេមកមើលយើងនឹងធ្វើយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចខ្លះហើយគេប្រងថាឲ្យយើងជួយសត្រានៅវាំងស្លាច់ថៃវត្តពូហើយបានន័យថាសត្រានេះសល់គេលំណៃពរិជ្ជាទ្រពរបស់ពរិជ្ជាខ្ញុំតើមើលសត្រានៅវាំងស្លាច់ថៃនេះគឺសត្រារាប់ពាន់ខ្សែរាប់ពាន់ខ្សែសំបីតែក្របក្របតែក្របពីដើមថាក្របសត្រានេះភាពច្រើនលុកដំរីគេធ្វើពីភ្លុកដំរីបើធ្វើពីឈើវិញបានន័យថាមានចម្លាក់គេដាំត្បូងគេដាំត្បូងឈើហ្នឹងគឺឈើខ្មៅហើយគេដាំត្បូងហើយសត្រាចំពោះសត្រានៅក្នុងវិញសឹកតែទឹកមាសទាំងអស់ទឹកមាសទាំងអស់ក៏ប៉ុន្តែដល់ពេលស្រាយមកសត្រាខ្លះស្អិតជាប់គ្នារួចស្អិតទៅហើយពីព្រោះរបស់ទ្រព្យរាជានេះអត់មានមនាហេតុប៉ះពាល់អត់មានណាទីហើយសំបីតអ្នកអាខាងអភិរក្សគេជ្រៅក៏អត់មានបកដែរពីព្រោះខ្លាចខោចាំខាងថៃគេប្រជុំគណៈកម្មការរបស់គេជាមួយខ្ញុំទៅធ្វើការនេះគេហៅប្រមូលគណៈកម្មការគេមកសិតតអ្នកខាងអភិរក្សរបស់គេច្រើនមកជជែកមួយខ្ញុំគេប្រមបានន័យថាយកមតិយើងឲ្យយើងជួយគេដល់ពេលជួយទៅតាមនេះគេធ្វើតាមយើងឥឡូវដោយសារមានគេ50-60នាក់គេមកធ្វើការជាមួយយើងហើយយើងបញ្ចូលគេគេយល់ទាំងអស់ហើយគេធ្វើតាមយើងទាំងអស់ឥឡូវនេះជោគជ័យទាំងអស់ប៉ុន្តែសត្រានៅថៃនេះគឺសរសេរភាសាខ្មែរទេណាគុំច្រឡំថាភាសាថៃណាពីព្រោះបើភាសាថៃក៏ខ្ញុំអត់ចេះដែរខ្ញុំអត់ទៅរៀបការទេខ្ញុំរៀបសត្រាខ្មែរខ្ញុំអត់មានរៀបភាសារៀបសត្រាថៃទេចឹងអ្នកខ្លះយល់ច្រឡំខ្ញុំទៅរៀបសត្រាថៃមែនទេរៀបសត្រាខ្មែរនៅថៃហើយថៃគេថាបើយើងព្រមធ្វើការនៅថៃមួយអាទិត្យនៅនេះនៅទីនោះមួយអាទិត្យនៅនេះខ្ញុំថាអត់ទេពួកការងារខ្ញុំនៅនេះរវល់ណាស់បើខ្ញុំជួយមួយខែតែម្ដងបើអ្នកឯងត្រូវការខ្ញុំទៀតខ្ញុំទៅមើលឲ្យទៀតសម្រាប់មួយខែមកឲ្យខ្ញុំវិលចុះវិលឡើងខ្ញុំនៅការងារខ្ញុំច្រើនដែរខ្ញុំវិលពោះបាងំទៅអ្នកឯងអត់ទេអញ្ចឹងខ្ញុំទៅរៀបបញ្ជីដើម្បីធ្វើជាកាត់ត្រឡប់ធ្វើអីប៉ុន្តែគាត់ថាខ្ញុំស្ដាយថាថៃបើតែនៅក្នុងនេះមួយមិនទាន់បើនៅក្នុងមណាឡៃជាតិរបស់ថៃឲ្យខ្ញុំមើលបើថៃចិត្តទលាយមែនត្រូវបើមណាឡៃជាតិនៅថៃមួយទៀតដើម្បីខ្ញុំទៅរៀបចំសត្រារបស់ខ្មែរបើតែអ្នកឯងព្រោះឥឡូវជើងមេបើអស់លីមិនលែងមានយកទៅទុកថ្ងៃក្រោយទេខូចអន្តរាយទាំងអស់អញ្ចឹងបើយើងសហប្រតិបត្តិការគ្នាយើងចាប់ដើមខ្ញុំជាអ្នកឯកទេសខ្ញុំដឹងទាំងអស់កុំថាសត្រាអ្នកឯងដាច់ទៅរត់អារៀងប្រកមើលខ្សែក៏ខ្ញុំអត់ចង់ខ្សែខ្ញុំថាយើងស្ដាយមកសត្រានៅក្នុងមណាឡៃហ្នឹងណាយើងត្រូវតែបើកទៅតើមានរឿងអីខ្លះរឿងអីខ្លះដែលវាកប់នៅក្នុងប្រវត្តិសាស្ត្ររាប់រយឆ្នាំមកហើយយើងគិតថាខ្មែរយើងនៅតែមិនទើសង្ស័យថានៅសម័យរំវែករឿងបកគោបកែនេះគឺសៀមប្រមោយកក្បួនខ្នាតខ្មែរទៅទាំងអស់យកក្បួនខ្នាតអីគឺសត្រាសិរិទ្ធហ្នឹងឯង
ហើយអញ្ចឹងកុំឲ្យមានការមន្ទិលសង្ស័យទៅទៀតយើងបើកទៅបើកទៅបើកទៅហើយខ្ញុំទៅមើលខ្ញុំដឹងទាំងអស់បើអានេះជាភាសាខ្មែរអានសៀមសំនៀងសៀមសំនៀងថៃហ្នឹងគឺខ្ញុំដឹងហើយនេះឯកទេសនេះឯងមកមើលទៅនេះសំនៀងថៃខ្ញុំអានទៅអ្នកចាំស្ដាប់មានន័យយ៉ាងម៉េចយ៉ាងម៉េចមិនខ្វាត់ទេនេះឯកទេសរបស់អ្នកឯងប៉ុន្តែបើវាជាភាសាខ្មែរវាជ្រៅអ្នកឯងមិនដឹងទេតែខ្ញុំបានដឹងទៅពីវារត់អារៀបដាច់ខ្សែយ៉ាងម៉េចក៏ដោយគឺខ្ញុំរៀបចំឡើងវិញអ្នកឯងមានឯកទេសខាងហ្នឹងទេហើយរៀបចំឡើងវិញគ្មានគ្រូទេមានតែខ្ញុំហើយដែលអាចដឹងពីខ្ញុំធ្វើការនេះ27ឆ្នាំ26 27ខ្ញុំដឹងទាំងអស់ស្ត្រាណាដាច់ខ្សែអារត់អារៀបយ៉ាងម៉េចក៏ចូលមកវិញទាំងអស់រាប់ម៉ឺនខ្សែខ្ញុំរៀបអញ្ចឹងបណ្ណាល័យទាំងអស់ដែលខ្ញុំរៀបដូចជាបណ្ណាល័យជាតិសារមន្ទីរជាតិបណ្ណាល័យសារវត្តវិញនិយាយទៅនៅស្រុកខ្មែរទាំងអស់ខ្ញុំធ្វើការតាមគុំតាមវត្តអារាមទាំងអស់ចាំបទវិសាលរបស់ខ្ញុំមានគ្រប់គ្រាន់ដូចខ្ញុំធ្វើការនៅវត្តពូហើយគេជឿតាមយើងទាំងអស់ខ្ញុំថាសត្រានេះបាត់ប្រមាណសលឹកក៏ខ្ញុំដឹងដែរនេះខ្ញុំមើលទៅខ្ញុំដឹងហើយសត្រានេះតសេយ៉ាងម៉េចសលឹកក្នុងសលឹកក្រៅយ៉ាងម៉េចដោយ៉ាងម៉េចយ៉ាងម៉េចក៏ខ្ញុំដឹងអញ្ចឹងបានន័យថាបើយើងបើកទៅយើងធ្វើជាកាតឡុកធ្វើសភៅទៅយើងចាប់ផ្ដើមថាប្រតិបត្តិការមួយគ្នាទៅយើងបើកឲ្យពិភពលោកវាដឹងថាតើរឿងដែលកប់បាត់នៅក្នុងប្រវត្តិសាស្ត្ររាប់100ឆ្នាំមកហើយនោះមានរឿងអីខ្លះដូចជាសពថ្ងៃរឿងត្រៃភូមិត្រៃភូមិថៃគេបោះមកហើយព្រះរាជារបស់គេបោះមកហើយត្រៃភូមិនេះគេបោះព្រះរាជារបស់គេបោះនេះជារូបសុខសាទហើយអត់ទាន់បានប្រែទេជាក្រាំងសុខសាទដែលអត់ទាន់ប្រែខ្ញុំមើលទៅឃើញនៅក្នុងកាពីត្រៃភូមិនេះតសេជាភាសាខ្មែរបន្តថៃថាអសរខំខ្ញុំថាអសរខំថៃអសរមូលរបស់ខ្មែរហ្នឹងគឺថៃថាអសរខំក៏ប៉ុន្តែដល់ពេលខ្ញុំដាក់កែវយឹកមកមើលនៅឋានតូចតូចតូចតែគេតសេតូចមែនតើខ្ញុំមើលទៅមិនមែនអសរខំអាហ្នឹងអសរជ្រៀងអសរខ្មែរហៅអសរជ្រៀងនោះអត់មែនអសរមូលថៃមែនអសរជ្រៀងណាអ្នកសរស្ទេអសរខ្មែរហើយអ្នកជៀងទេអញ្ចឹងបានន័យថាវារបស់ខ្មែរដែរទេក្រាំងហ្នឹងប៉ុន្តែគាត់ថាក្រាំងមានពីររបៀបអត់មានពីរផ្នែកមកផ្នែកមាន13ខ្សែសរសេរនៅសខោតីមួយផ្នែកទៀតមាន10ខ្សែសរសេរនៅសម័យឧដុង្គយើងប្របាទអង្គងយើងនេះហ្នឹងហើយលោកប្រមោអ្នកប្រាជ្ញមកលោកមើលកាពីទាំងអស់ក្នុងភាសាបាលីហ្នឹងមកសរសេរជាត្រៃភូមិចេញមួយកាពីមាន10ខ្សែនៅនោះមើលរូបរួមនេះគឺ15កាពីជាភាសាបាលីសរសេរមកមួយកាពីគឺត្រៃភូមិ10ខ្សែនៅសខោតី31កាពីជាភាសាបាលីសរសេរចេញមកបាន13ខ្សែជាត្រៃភូមិអញ្ចឹងមានពីររបៀបត្រៃភូមិស្រុកខ្មែរដែលយើងរកឃើញមិនមែនថាខ្មែរអត់ទេមិនមែនមានតែថៃទេខ្មែរក៏មានដែរត្រៃភូមិពីររបៀបបន្តថៃប្រហែលជាអត់មានត្រៃភូមិរបស់អង្គឌួងមួយរបៀបនេះថៃអត់មានទេហើយប៉ុន្តែខ្ញុំមិនដឹងថាមានឬអត់ព្រោះខ្ញុំអត់ដែរបានឃើញចុងក្រោយរបស់ខ្ញុំសម្រាប់ជាប្រជាជនខ្មែរនោះគឺធ្វើយ៉ាងណាក៏ដោយកុំបំផ្លាញកុំបំផ្លាញជាពិសេសយើងគិតថាយើងលក់យើងចង់បានប្រាក់មួយផ្លែតប៉ុន្តែយើងអន្តរាយមួយមិនមួយជីវិតទេណាមួយរាប់រយដំណោយើងបានប្រាក់មកណែទេសម្រាប់យើងបានលុយដូចជាផ្សារទូតពូមយើងយកសត្រាមួយទៅមូលទៅកាត់ជា3បើក្បាលអមតាជារូប
ព្រះពុទ្ធរូបជារូបព្រះបាទជ័យវរ្ម័នទី7ជារូបស្អីស្អីគេយករូបនោះមកគេបានន័យថាគេសូនរូបឡើងវិញបើឈើគេចម្លាក់ឡើងវិញចំពោះសត្រាអត់មានអ្នកចារផងគេយកទៅកាត់ជា3ជា4លក់ចឹងដល់ហើយជួនកាលគេបំបែក3 4ផ្នែកចឹងទៅលក់មិនទៅបើនេះអន្តរាយកាន់តែខ្លាំងហើយយើងនៅណាលក់អពលឹងរបស់ខ្លួនលក់អសរសាស្ត្ររបស់ខ្លួនលក់អរិយធម៌របស់ខ្លួនថ្ងៃក្រោយយើងទៅរកឯណាហើយបើយើងឃើញយើងអភិរក្សបានន័យថាអភិរក្សខ្លួនយើងយកទៅទុកបើវត្តហ្នឹងគេហៅថាមិនខែរសាមិនអភិរក្សទេយើងយកទៅទុកនៅផ្ទះណាដែលមានសុខភាពដាក់នៅក្នុងទូដាក់អីបើខ្វះកន្លែងយកមកឲ្យខ្ញុំរៀបចំដាក់ក្នុងមណ្ឌលបាទទុកជារក្សាអស់ពីយើងទៅមានទៀតតក្រោយទៀតដើម្បីឲ្យគេហៅថាសម្គាល់ថាកុំឲ្យបាត់ធំយើងបាត់ធំយើងយើងធ្ងន់ណាស់ណាបាត់ធំយើងបានន័យថាយើងជាអ្នកបំផ្លាញមិនចំនួនក្រោយមកគេចោតយើងអត់បានធ្វើអីអញ្ចឹងបានន័យថាពីបុរាណគេថាបានដាំដើមឈើមកដើមទុកផ្លែឲ្យកូនខ្មែរចំនួនក្រោយស៊ីផងកុំដល់ពេលយើងចាប់ដើមគាស់ឬចោលទាំងអស់នេះបំផ្លាញក្នុងពលឹងរបស់ខ្លួនឯងទេយើងបាននេះប៉ុន្តែតំណតទៅមុខយើងកុំសង្ឃឹមថាអត់មានអ្នកណាចាទៅទៀតឥឡូវអស់រលីងដូចបងចុះទៅវត្តធបតីថាមានលែងមានអ្នកចាអស់ហើយពីមួយគេចំណាក់ស្រុកទៅខៃទៅរកស៊ីអ្នកអស់លីងប្រសងតែនេះសឹកអស់អញ្ចឹងលែងប្រពៃនេះលែងមានទៀតហើយណានេះចប់ត្រឹមហ្នឹងកាលពុកឆ្នាំ2004ខ្ញុំស្គាល់ទៅមានឥឡូវប្រពៃនេះគេហៅចូលទៅដល់នេះលែងមានតទៅទៀតហើយនាំនេះរំផ្លាញសំខាន់ឥឡូវគ្រប់វត្តអារាមទាំងអស់ខ្ញុំសំណូមពរថាគួរតែឬមិនមែនគួរទេត្រូវតែប្រមូលសត្រាហ្នឹងមកដុំទុកឲ្យហើយទៅហើយអភិរក្សនៅក្នុងសិនហើយបើថាអញ្ចឹងនេះផ្ញើមកកន្លែងខ្ញុំរៀបចំទុកឲ្យហើយទុកនៅក្នុងខ្ញុំគ្មានយកទៅណាទេទុកនៅក្នុងមណ្ឌលថ្ងៃក្រោយបើកមណ្ឌលធំទៅយើងមានឯកសារទាំងអស់សម្រាប់ឲ្យកូនខ្មែរមើលសម្រាប់ឲ្យកូនខ្មែរស្រាវជ្រាវជាពិសេសបើកជាតិអន្តរជាតិគេអាចមកស្រាវជ្រាវនៅក្នុងរាជធានីខ្មែរបានហ្នឹងតាកតងនឹងបុននេះបុននោះនិយាយទៅវាក្តោបនៅក្នុងពលឹងខ្មែរទាំងអស់អរិយធម៌ខ្មែរនៅក្នុងនោះទាំងអស់មិនមែនសម្រាប់តែប្រសងទេឥឡូវប្រសងអត់យកចិត្តទុកដាក់ផងខ្ញុំគិតថាណាយកចិត្តទុកដាក់ទៀតគូសត្រានេះវាស្ថិតនៅក្នុងវត្តអារាមប្រសងនឹងយកចិត្តទុកដាក់មិនទេឥឡូវប្រសងលែងយកចិត្តទុកដាក់ទៅហើយទៅណាទៀតដែលយកចិត្តទុកដាក់ប្រសងនឹងហើយជាអ្នកអភិរក្សមុនគេបង្កប់នៃអសរសាស្ត្រឥឡូវប្រសងលែងអភិរក្សទៅហើយយើងទៅរកណាទៀតដែលជួយអភិរក្សយើងគិតលើនេះខ្ញុំធ្វើការ20ឆ្នាំខ្ញុំចឹងជាងខ្ញុំដឹងប្រសងណាអរិយថា10មិនទាន់បាន1 100មិនទាន់បាន2ទេចឹងរហូតណាទៀតឥឡូវនេះអស់រលីងតែ